ចាប់បានពីអ្នកហើយមនុស្សចងរៃគប់បែកកញ្ចក់រថយន្តគេនៅផ្លូវជាតិលេខ2យុវជនសង្ស័យចំនួន2នាក់ត្រូវបានកម្លាំងសមត្ថកិច្ចអធិការនគរបាលស្រុកសំរោងធ្វើការបង្ក្រាបចាប់ខ្លួននៅមជ្ឈដ្ឋានតាមផ្លូវច្បាប់ក្រោយពីពួកគេបានធ្វើសកម្មភាពយកដុំថ្មគប់កញ្ចក់ឡានរបស់អ្នកធ្វើដំណើរនៅចំណុចផ្លូវជាតិលេខ2ចន្លោះគីឡូម៉ែត្រ 63-64ស្ថិតនៅភូមិឈូកសខាងត្បូងឃុំសឹងស្រុកសំរោងខេត្តតាកែវកាលពីវេលាម
ប្រុងកឹមស៊ូភេទប្រុសអាយុ18ឆ្នាំមុខរបរមិនពិតប្រកាសមានទីលំនៅនៅក្នុងភូមិសង្ហាឃុំព្រៃស្លឹកស្រុកត្រៀងខេត្តតាកែវទី2គឺមានឈ្មោះណាន់ផាភេទប្រុសអាយុ16ឆ្នាំមានទីលំនៅនៅភូមិព្រៃឈើទាលឃុំ8មុំស្រុកត្រៀងខេត្តតាកែវ មកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័ស ប៉ូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលប៉ូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់បច្ចុប្បន្នជនសង្ស័យនឹងវត្ថុតាងត្រូវបានកម្លាំងជំនាញកំពុងធ្វើការសាកសួរដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តតាកែវដើម្បីចាត់ការតាមនីតិវិធី